មេរៀនទី11អក្សរដផ្សំជាមួយនឹងស្រៈដអាដាដអេដេដអីដីដអឺដឺដអឺដឺដអូដូដអូដូដអ៊ូឌួដអើដើដអឺឌឺដអ៊ីឌៀដអេដេដអែដែរដអៃដៃដអោដោដអៅដៅដអ៊ំដុំដអំដំដអាំដាំដអាស់ដាស់ដអោះដោះដអេះដេះដអោះដោះតោះបងប្អូនអានសារឡើងវិញដអាដាដអេដេដអីដីដអឺដឺដអឺដឺដអូដូដអូដូដអ៊ូឌួដអើដើដអឺឌឺដអ៊ីឌៀដអេដេដអែដែរដអៃដៃដអោដោដអៅដៅដអ៊ំដុំដអំដំដអាំដាំដអាស់ដាស់ដអោះដោះដអេះដេះដអោះដោះ។